នាព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2020ឯកឧត្តមមោធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់រួមដំណើរជាមួយឯកឧត្តមសមាជិកក្រុមប្រឹក្សាខេត្តលោកអភិបាលស្រុកបាកានលោកប្រធានមន្ត្រីពាក់ព័ន្ធជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធបានអញ្ជើញចុះពិនិត្យអគារសិក្សាចំនួន2កន្លែងនិងសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូថឹកក្នុងឃុំត្រពាំងចងនិងឃុំស្វាយដុនកែស្រុកបាកានខេត្តពោធិ៍សាត់ឯកឧត្តមមោធនិនអភិបាលខេត្
ដែលបានជួយជុលសាលាបុរាណមួយនេះឡើងវិញដើម្បីទុកបម្រើទៅលើសេវាអប់រំសម្រាប់ក្មួយសិស្សានុសិស្សពិសេសទៅទៀតត្រូវថែរក្សាទុកនៅទម្រង់ដើមបន្ទាប់មកឯកឧត្តមក៏បានបន្តដំណើរទៅពិនិត្យសាលាអនុវិទ្យាល័យបឋមសិក្សាស្វ័យដូនកែវនិងបានសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូផងដែរ ឆ្លៀតក្នុងឱកាសនោះឯកឧត្តមក៏បានមានប្រសាសន៍ផ្ដាំផ្ញើទៅដល់លោកនាយកសាលានិងបានសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូផងដែរ ឯកឧត្តមបានផ្ដាំផ្ញើដល់លោកនាយកសាលានិងលោកប្រធានការិយាល័យអប់រំស្រុកទាំងអស់ទូទាំងខេត្តធ្វើជាមេគេត្រូវមានព្រំវិហារធរទាំងបួនជាមួយកូនចៅចេះស្រឡាញ់គ្នាយកយល់អធ្យាស្រ័យនិងសន្តោសប្រណីឲ្យគ្នាទៅវិញទៅមកក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សំណាក់អគ្គមហាសេនាបដិជោហ៊ុនសែនគឺអនុវត្តនគរនយោបាយឆ្នេះឆ្នះបាននាំមកនូវសុខសន្តិភាពជូនមាតុភូមិមានការអភិវឌ្ឍលើគ្រូវិស័យដោយបច្ចុប្បន្ននេះ ឆ្លៀតក្នុងឱកាសនោះឯកឧត្តមក៏បានចែកជូននូវវត្ថុកំណត់ដៃជូនដល់លោកគ្រូអ្នកគ្រូក្នុងម្នាក់ម្នាក់សរុង 1 ចំណែកអ្នកគ្រូដែលមានផ្ទៃពោះក្នុងម្នាក់ម្នាក់សរុង 3 ផងដែរ